បាទលោកនាងជាទីមេត្រីពលរដ្ឋខ្មែរអូស្ត្រាលីប្រាជ្ញាដោយមិនរុញរាធ្វើបាតកម្មទីជាទ្រង់ទ្រីធំមួយប្រឆាំងទៅនឹងវត្តមានរបស់លោកហ៊ុនសែននៅក្នុងកិច្ចប្រជុំកម្ពុជាពិសេសអាស៊ានអូស្ត្រាលីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី17 18ខែមីនាខាងមុខនៅទីក្រុងស៊ីដនីបាទលោកមានរិទ្ធរាជការព័ត៌មាននេះវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានអូស្ត្រាលីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី17 18មីនាបានក្លាយជាប្រធានបទដ៏ប្រទាញប្រទង់មួយក្រោយពេលដែលលោកហ៊ុនសែនបានគម្រាមប្រើប្រាស់អំពើហិង្សាតាមវាយដល់ផ្ទះចំពោះពលរដ្ឋខ្មែរអូស្ត្រាលីទាំងឡាយណាដែលហ៊ានចេញមុខតវ៉ានិងដុតទីញមុងដែលតំណាងឲ្យរូបលោកក្នុងអំឡុងពេលដែលលោកត្រូវចូលរួមកិច្ចប្រជុំនៅពេលនោះត្រូវទៅស្រែកទៅណាស្រែកទៅប៉ុន្តែសុំប្រាំកុំដុតរូបអីសោះដុតរូបអញតាមដល់ផ្ទះប្រាប់ហើយតែចង់សើចជាមួយនឹងសម្ដេចហ៊ុនសែនសារគម្រាមរបស់លោកហ៊ុនសែនបែបនេះมันបានរារាំងនិងធ្វើឲ្យប្រជាពលរដ្ឋខ្មែរអូស្ត្រាលីមានអារម្មណ៍ភ័យខ្លាចតក់ស្លុតនិងរួញរាឡើយក៏ប៉ុន្តែសារនេះក្រៅតែពីបានបង្កឲ្យមានភាពក្តៅក្រហាយក្នុងចំណោមសហគមន៍ខ្មែរនៅអូស្ត្រាលីជាពិសេសនិងក្នុងចំណោមសហគមន៍ខ្មែរនៅក្រៅប្រទេសជារួមសារនេះក៏រឹតតែជំរុញឲ្យប្រជាពលរដ្ឋខ្មែរអូស្ត្រាលីបដិញ្ញាចិត្តបន្ថែមទៀតកាន់តែខ្លាំងក្លាជាងពេលណាណាទាំងអស់ដើម្បីនាំគ្នាចេញមកធ្វើបាតកម្មរងចាំស្វាគមន៍វត្តមានដ៏ចម្រុងចម្រាសរបស់លោកហ៊ុនសែននៅក្នុងទឹកដីអូស្ត្រាលីពលរដ្ឋខ្មែរអូស្ត្រាលីម្នាក់គឺអ្នកស្រីវ៉ាម៉ាលីណាអះអាងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី5ខែមីនាម្សិលមិញថាក្រមពលរដ្ឋខ្មែរអូស្ត្រាលីនឹងដឹកនាំធ្វើបាតកម្មដ៏ធំមួយប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសម្ដែងការមិនពេញចិត្តរបស់ពួកគេចំពោះការដឹកនាំរបស់លោកហ៊ុនសែនដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យជាស្ថាពរនៅកម្ពុជាឆ្លើយថាមិនភ័យឬដូចជាចម្លែកឆ្លើយថាមិនខ្លាចក៏ដូចជាចម្លែកប៉ុន្តែជាទូទៅមនុស្សយើងមានឆន្ទៈក្នុងការគិតមានឆន្ទៈក្នុងការធ្វើមែនមានន័យថាមិនខ្លាចទេប៉ុន្តែបើមិនខ្លាចបើខ្លាចហើយមិនធ្វើថាឲ្យអ្នកណានឹងធ្វើពីព្រោះយើងមានចិត្តរបស់យើងរៀងខ្លួនក្នុងការធ្វើគាត់គម្រាមមានជារឿងរបស់គាត់ប៉ុន្តែសម្រាប់ខ្ញុំមិនដែររញរាមិនដែររៀថយក្នុងការអ្វីដែលយើងបានដាក់ចិត្តថានឹងធ្វើឯងពីព្រោះវាជាចិត្តរបស់យើងជាពិសេសនៅពេលដែលខ្ញុំទៅធ្វើការមិត្តភក្តិបរទេសរបស់ខ្ញុំប្រាប់ថាខ្ញុំឮថានាយករដ្ឋមន្ត្រីរបស់ណែឯងចង់វាយណែដល់ចឹងឯងជាចាក់អត់ចឹងខ្ញុំខ្មាស់គាត់មែនទេអ្នកស្រីវ៉ាម៉ាលីណាឲ្យដឹងទៀតថាក្រមពលរដ្ឋដែលនឹងមកចូលរួមនៅក្នុងបាតកម្មនេះមានមកពីតាមក្រុងនានានៅក្នុងប្រទេសអូស្ត្រាលីរួមមានពីទីក្រុងមែលប៊នទីក្រុងអាដេលេដនិងពីរដ្ឋឃ្វីនស្លែនជាដើមក្រុមបាតកោនឹងចេញដំណើរនៅល្ងាចថ្ងៃសុក្រទី16ខែមីនាហើយមកជួបជុំគ្នានៅកន្លែងធ្វើបាតកម្មនៅក្នុងទីក្រុងស៊ីដនីនៅថ្ងៃទី17ខែមីនានៅវេលាម៉ោង11ព្រឹកកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនេះធ្វើឡើងស្របពេលដែលកម្ដៅនយោបាយនៅកម្ពុជាកំពុងតែកើនឡើងជាលំដាប់ក្រោយពេលដែលលោកហ៊ុនសែនបានសម្រេចជាស្ថាពរក្នុងការរំលាយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកិច្ចប្រជុំនេះត្រូវគេមើលឃើញថាអាចជាឱកាសមួយដែលសហគមន៍អន្តរជាតិអាចនឹងលើកយកបញ្ហារបស់កម្ពុជាមកដាក់នៅលើតុដើម្បីស្វែងរកដំណោះស្រាយបើទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានព្រមានផ្ទួនគ្នាជាបន្តបន្ទាប់អំពីលទ្ធភាពដែលលោកអាចធ្វើពហិការមិនទៅចូលរួមកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីនេះនឹងថាកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនេះនឹងប្រែក្លាយជាគ្មានន័យប្រសិនបើគ្មានវត្តមានរបស់លោកក៏ដោយដោយសារតែកិច្ចប្រជុំនេះនឹងមិនអាចចេញសេចក្តីថ្លែងការណ៍រួមណាមួយបាននោះលោកហ៊ុនសែនកាលពីថ្ងៃច័ន្ទទី5ខែមីនាម្សិលមិញនេះបានប្រកាសសារជាថ្មីថាលោកនឹងនៅតែទៅចូលរួមកិច្ចប្រជុំកំពូលនេះទោះបីជាមានការធ្វើបាតកម្មប្រឆាំងនឹងរូបលោកយ៉ាងណាក៏ដោយ
ខ្ញុំទៅខ្លួនឯងខ្ញុំមិនចាត់តាំងតំណាងទេខ្ញុំចង់ផ្ដល់កិត្តិយសអូស្ត្រាលីអូស្ត្រាលីប្រអូស្ត្រាលីក៏ធ្លាប់ពឹងពាក់ខ្ញុំតាំងពីឆ្នាំ2002នោះក្នុងការប្រែក្លាយខ្លួនទៅជាដៃគូសន្តិនិកប្រចាំឆ្នាំក្នុងកម្រិតខ្ពស់ដែលខ្ញុំធ្លាប់បានទទួលជោគជ័យក្នុងការដឹកដៃឥណ្ឌាចូលមកប្រជុំអាស៊ានឥណ្ឌាលើកដំបូងនៅទីក្រុងភ្នំពេញខ្ញុំក្នុងឋានៈជាប្រធានអាស៊ាននៅពេលនោះលោកហ៊ុនសែនក៏ធ្លាប់ថ្លែងដោយមោទនភាពថាវត្តមានរបស់លោកនៅក្នុងកិច្ចប្រជុំកំពូលនេះគឺជាកិត្តិយសធំមួយសម្រាប់រដ្ឋាភិបាលអូស្ត្រាលីដែលរដ្ឋាភិបាលអូស្ត្រាលីគួរតែអរគុណលោកទៅវិញទេហើយដូច្នេះហើយលោកថារដ្ឋាភិបាលអូស្ត្រាលីត្រូវតែទទួលខុសត្រូវពីវត្តមានរបស់លោកនៅក្នុងទឹកដីអូស្ត្រាលីនេះប្រសិនបើលោកហ៊ុនសែនទៅចូលរួមកិច្ចប្រជុំកំពូលនៅអូស្ត្រាលីដោយតាមការអះអាងរបស់លោកមែននោះនេះគឺជាលើកទី1ហើយដែលលោកហ៊ុនសែនធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសលោកសេរីក្រោយពេលដែលលោកត្រូវបានភ្នាក់ងារចារកិច្ចអាមេរិកកាំងចាត់ទុកជាមេដឹកនាំបង្កការគំរាមកំហែងប្រចាំតំបន់អាស៊ីអាគ្នេយ៍អ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះមើលឃើញថាការក្រុងធ្វើបាតកម្មតវ៉ាប្រឆាំងនឹងលោកហ៊ុនសែននិងការចាត់ទុកលោកហ៊ុនសែនចូលក្នុងបញ្ជីក្រុមមេដឹកនាំបង្កការគំរាមកំហែងដល់តំបន់នេះគឺជាកត្តាមួយដែលអាចនឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងរូបភាពរបស់លោកហ៊ុនសែននៅលើឆាកអន្តរជាតិការដែលខ្មែរទៅតវ៉ាប្រឆាំងឬការចាប់ប្រកាន់ផ្សេងៗរបស់ CIA ហ្នឹងគឺគិតថាវាជាមួយដាច់ដោយឡែកទេក៏ប៉ុន្តែវាក៏វាជាផ្នែកមួយដែលអាចប៉ះពាល់ទៅដល់កិត្តិយសរបស់អ្នកដឹកនាំផងដែរបានហើយកិត្តិយសរបស់អ្នកដឹកនាំវាអាចខុសគ្នាវាខុសគ្នាមួយការកិត្តិយសរបស់អ្នកដឹកនាំមួយទៀតកិត្តិយសរបស់ជាតិបាទអញ្ចឹងការទៅប្រជុំអញ្ចឹងបើសិនណាជាមេដឹកនាំនោះគាត់មានបញ្ហាអីផ្សេងទេស្គាល់ខ្លួនគាត់អញ្ចឹងពេលដែលវាមានការតវ៉ាអីមកវាខូចកិត្តិយសរបស់អ្នកដឹកនាំហ្នឹងឯងខ្លួនឯងណាបាទបាទហើយបើយកឲ្យល្អមែនទែនទៅគឺរឿងសំខាន់គឺអ្នកដឹកនាំត្រូវតែមានភាពឆ្លាតវៃទៅមិនកុំឲ្យវាមានភាពអាស្រូវទាំងអស់ហ្នឹងកើតឡើងទៅណាឲ្យមានពលរដ្ឋរបស់ខ្លួនឯងទទួលស្គាល់អបអរសាទរទៅលោកដឹកនាំពីរដ្ឋីណានេះវាជាភាសាបំផុតសម្រាប់អ្នកដឹកនាំប្រទេសណាអញ្ចឹងលោកបណ្ឌិតមាសនេះផ្ដល់អនុសាសន៍ថាជាការប្រសើរដែលមានដឹកនាំប្រទេសត្រូវតែមានភាពឆ្លាតវៃនិងត្រូវធ្វើយ៉ាងណាជៀសវាងកុំឲ្យមាននៅរឿងអាស្រូវណាមួយកើតមានឡើងនៅក្នុងពេលបំពេញទស្សនកិច្ចនៅក្រៅប្រទេសដើម្បីកុំឲ្យប៉ះពាល់ដល់កិត្តិយសមេដឹកនាំខ្លួនឯងផងនិងកិត្តិយសរបស់ជាតិដែលមេដឹកនាំរូបនោះជាអ្នកតំណាងផងនេះជាលើកទី1ហើយដែលប្រទេសអូស្ត្រាលីរៀបចំឲ្យមានឡើងនៅកិច្ចប្រជុំពិសេសមិនធ្លាប់មានពីមុនមកជាមួយក្រុមប្រទេសជារដ្ឋសមាជិកប្លុកអាស៊ាននេះកិច្ចប្រជុំនេះក៏ជាឱកាសមួយសម្រាប់ប្រទេសក្នុងប្លុកអាស៊ានពង្រឹងដៃគូយុទ្ធសាស្ត្រនិងឱកាសទាំងផ្នែកសេដ្ឋកិច្ចនិងសន្តិសុខក្នុងតំបន់ជាមួយប្រទេសអូស្ត្រាលីសមាគមអាស៊ានដែលមានប្រជាជនសរុបជិត650លាននាក់គឺជាដៃគូពាណិជ្ជកម្មធំជាងគេបំផុតទី3របស់ប្រទេសអូស្ត្រាលីដែលមានទំហំពាណិជ្ជកម្មទ្វេភាគីរហូតដល់ទៅជាង 72,11,000 លានដុល្លារក្រៅពីជំនួបរវាងក្រុមមេដឹកនាំកំពូលប្រចាំតំបន់អាស៊ាននិងអូស្ត្រាលីនៅក្នុងកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីនេះក៏នឹងមានកិច្ចប្រជុំសំខាន់ៗចំនួន2ផ្សេងទៀតផងដែរគឺកិច្ចប្រជុំវិស័យធុរកិច្ចអាស៊ានអូស្ត្រាលីដើម្បីជំរុញឲ្យមានការបង្កើតការងារវិនិយោគនិងជំនួញរវាងតំបន់អាស៊ាននិងអូស្ត្រាលីនិងកិច្ចប្រជុំស្វែងរកយុទ្ធសាស្ត្រប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington